ជួយរំលែកទុកកូនចៅរបស់លោកយាយយូមែនទេខ្ញុំហើយលោកទេនោះក៏គេអត់មុនទុកដែរបាទមុនវិញម្សិលបានថ្ងៃហ្នឹងព្រោះលោកឡូវមិនមែនល្បីដូចមុនណាលោកល្បោយលោកមិនឥឡូវបាទអញ្ចឹងគេអត់ព្រៀងទុកទេគឺមកដោយពិចារណាជួយរំលែកទុកក្រុមគ្រួសារនៃសពឃើញទេខ្ញុំអញ្ចឹងមកនេះមកបានបុណ្យណាក្នុងមហាកុសលដែលយើងឃើញមហាកុសលទាំង8ក្នុងព្រះអភិធម្មលោកសំដែងថាអញ្ចេះត្រង់ចំណុចទី1ហើយទី2ខុសគ្នាទី1លោកសំដែងថាសោមនស្សសហកតៈញាណសម្បយុត្តៈសកសង្ខារិកៈទី2សោមនស្សសហកតៈញាណសម្បយុត្តៈអសង្ខារិកៈនេះបានន័យថាបុគ្គលដែលមានចិត្តសោមនស្សសម្បយុត្តណាញោមសោមនស្សសម្បយុត្តទៅដោយញាណសម្បយុត្តទៀតតែជាសកសង្ខារិកៈបានន័យថាជ្រះថ្លាត្រេកអររីករាយប៉ុន្តែតើគេបបួលណែគេបបួលបានមកមួយទៀតសោមនស្សសហកតៈញាណសម្បយុត្តតែប៉ុន្តែអសង្ខារិកៈសម្បយុត្តមែនញាណសម្បយុត្តត្រេកអររីករាយជ្រះថ្លាតែគេអត់បបួលទេមកឥឡូវដូចបនខ្មោចមានណែគេបបួលមែនទេញោមណាញោមណោះណាតែយើងណោះមានណែគេបបួលគឺមកដោយសោមនស្សដោយចិត្តនឹងត្រេកអររីករាយតែមិនមែនរីករាយឲ្យលោកយាយយូស្លាប់ទេតែរីករាយក្នុងការអញ្ជើញមកជួបរួមបុណ្យនេះអត់មានអ្នកប្រាប់គ្មានអ្នកបង្ខំហើយមានអ្នកបង្ខំដែរអត់ទេគ្មានណាគេបង្ខំទេតើគឺកើតដោយសេចក្តីតក់ស្លុតរន្ធត់គ្មានណាម្នាក់ចង់ស្លាប់ចឹងបានយើងមកជួយជូនដំណើរគាត់ត្រឹមហ្នឹងអស់ពេលទៀតហើយញោមតើកូនចៅលោកយាយយូក៏ចឹងដែរអស់ពេលហើយឥឡូវបូជាយប់ហ្នឹងហ៎ញោមយប់ហ្នឹងហើយជូនបានត្រឹមមែនហ្នឹងបើអស់ពេលត្រូវជូនគាត់ទៀតចឹងជួបថ្ងៃហ្នឹងព្រាត់រហូតលែងជួបទៀតអាជួបអាសង្វេកណាញោមទៅណាមកណាមានគ្នាមកបន់លោកយាយយូហ្នឹងមានគ្នាជូនមកបើដើរមានអ្នក2អ្នក3អ្នកគាត់ដើរមកមានគេជូនត្រឡប់ទៅវិញងឹតមានគេជូនដល់ជូនទៅជូនមកជិះម៉ូតូមកម្នាក់ឯងមកកើតមានចៅគេដុកកូនគេជូនទៅជូនមកចាឬស្លាប់នេះបានណាជូនដៃមានសង្ឃគ្រប់កន្លែងគូមានគ្រប់រອບក្បាលមួយឆ្នះលុយផ្ញើធនាគារគេខ្ចីចងការឲ្យគេវាសន្មតស្លាប់ទៅវាបានអីខ្លះទៅណាញោមតែទៅតឯងសុទ្ធមាសខំធ្វើប្រមាណអត់បានយកទៅទៀតទុកឲ្យតាមស្រួលកូនទាស់គ្នារឿងមាសម៉ែធ្វើទុកនឹងទៀតអស់ពីម៉ែទៅណាញោមដីខំទិញស្មានតែបានអីខ្លះងាប់ទៅសល់ដីកូនចៅនឹងតាមស្រួលឆ្លោះគ្នារឿងដីនឹងទៀតអាសូហ្នឹងមកម្នាក់ឯងទៅវិញក៏ម្នាក់ឯងតែមនុស្សយើងពេលខ្លះអត់បានចាប់អារម្មណ៍ថាមកម្នាក់ឯងទៅវិញម្នាក់ឯងទេមានគ្នាឲ្យភ្លេចងាប់ប្រហ្មងញោមមកមានគ្នាមានគ្នាមានលុយកាក់មានផ្ទះសំបែងមានកូនសត្វអ្នកធូធាមានវិឡាមានអីសពគ្រប់ទៅចង់ផ្លេចទៅវិញបែបមានគ្នាមិនដឹងទៅចង់ផ្លេចទៅចង់ផ្លេចចាស់គេថាម៉េចចាស់គាត់និយាយគាត់ថាកុកវាច្រើនតែផ្លេចជុំតែជុំអត់ដែលផ្លេចកុកទេមែនទេខ្ញុំ
មនុស្សច្រើនតែភ្លេចស្លាប់តែស្លាប់អត់ដែលភ្លេចមនុស្សហ៎ណែកុំស្មានតែស្លាប់ភ្លេចឲ្យសោះអត់ទេខ្ញុំណែណែនេះខ្ញុំយើងរាល់ថ្ងៃពេលខ្លះភ្លេចស្លាប់តាភ្លេចតាមិនទៅហុកបែបអីសង្ស័យប៉ែជាងតាគេក៏ភ្លេចស្លាប់ហ៎ខ្ញុំតើដោយអាត្មាអញ្ចឹងមិនទៅ3ជាងបន្តិចបែបមិនទាន់ងាប់ទេបែប8ជាងទៅពេលខ្លះវាច្រើនតែភ្លេចអ្នករទទួលទានចិញ្ចឹមជីវិតអ្នករស៊ីយើងនិយាយរស៊ីទៅបើវាស្រួលស្ដាប់អ្នករស៊ីអ្នកធ្វើការបានប្រាក់ខែអ្នកលក់ដូរបានលុយចេះតែទន្ទឹងឯងបានមួយខែឥឡូវចិត្តដាច់ខែទៀតបើប្រាក់ខែទៀតឥឡូវខែនេះដូចយូរដល់ក្របានឆ្ងាយហ៎ងាប់អញ្ចឹងបានព្រះអង្គត្រាស់សម្ដែងថាគួរពិចារណាធម៌ធម៌អីខ្លះត្រូវពិចារណាព្រះអង្គសម្ដែងក្នុងគម្ពីរព្រះសុតន្ត3:10អង្គុត្រនិកាយបញ្ចកនិបាតថាគួរយកធម៌មកពិចារណាតើធម៌ពិចារណានោះអ្វីធម៌ពិចារណានោះគឺមាន5យ៉ាងហៅថាអភិនហបច្ចវេកណៈធម៌ទេញោមទី1ជារាធម្មមហិអាត្មាអញត្រូវចាស់ជាធម្មតា1អើយញោមតាយើងញោមតាយើងមួយណាទី2ព្យាធិធម្មមហិអាត្មាឯងទាំងត្រូវតែឈឺជាធម្មតាប្រហែល2ហ៎អ្នកក្រោយមិនហីចាំងខ្វាមកវាអត់មានមាត់គេទេទីប្រហែលហី2ហ៎ទី3មរណៈធម្មមហិអាត្មាអញស្លាប់ជាធម្មតាហ៎មានការស្លាប់ជាធម្មតា3នៅទី4សัพเพហិមេបយេហិណែអាត្មាអញនឹងត្រូវប្រត់ប្រាស់នៅសัตว์សង្ខារដែលជាទីស្រឡាញ់ខានមិនបានឃើញទេញោមត្រូវតែប្រត់ខានមិនបានប្រហែលហើយប្រហែលហើយនិយាយមុខជូជួងប្រហែលហើយមកទេសហ្នឹងមិនមែនមកទេសអោប្រហុបគម្រប់កិច្ចងាលអេវ៉ាំងទៅប្រាសាទនាងខ្មៅវិញណាមកទេសហ្នឹងទេសឲ្យចាំត្មងណាញោមទេសមែនទេណាមែនទេសលេងលេងតិចឃើញលោកអាចារ្យរៀបក្រែកលែងទេសនាអត់មានឃើញក្រែទេសចំលោកមកទេសលេងលេងនេះយ៉ាងម៉េចនេះក្រែកអីសដាក់មកពីវត្តទេទេមែនទេណាបាទទេមែនទេណាសដាក់កអីតាមគូឡានឥឡូវមិនមែនដោយកាលពីមុនទេបាទទី5កម្មសកោមហិអាត្មាអញនឹងមានកម្មជារបស់ខ្លួន5នៅ5ហ៎ហើយមើលចាំអីខ្លះដឹងហ្នឹងហ៎ចាំអីខ្លះដឹងហ៎ចឹងព្រះអង្គលោកសម្ដែងឲ្យពិចារណាធម៌នឹងហើយធម៌នឹងបើនិយាយពីទេសវិញដោយលោកអាចារ្យហ៊ីគាត់ថាមិញទេសទាំងនៅក្មេងចឹងគេស្ដាប់ហើយអស់ហើយទាំងនៅលោកនេននោះប៉ណ្ណមកនេះមិនមែនមកទេសអូស្ដាប់ណាក៏មកមើលមុខដែរទៅវិញទៅប៉ណ្ណមកអស់ចិត្តវាត្រូវទេសបន្តិចទៅពិចារណាធម៌នឹងអីអត់ត្រូវពិចារណារឿងគេទេមិនបាច់ទេមិនបាច់ពិចារណារឿងគេទេពិចារណាតែ5ហ្នឹងយើងឃើញសេចក្តីតក់ស្លុតតែកុំពិចារណារឿងគេអេចុះនិយាយនេះលេខ6ជាងហើយលេខអត់ស្គាល់វត្តទេវ៉ៃកុំទៅខ្វល់រឿងគេមែនទេខ្ញុំកុំខ្វល់គេទៅក៏ដោយគេមិនទៅក៏ដោយរឿងរបស់គេតើអ្នកឯងធ្វើបន់បានបន់ទៅហើយអ្នកឯងមិនធ្វើអត់ទៅយើងអ្នកធ្វើមិនបានយើងទៅកុំទៅទេសគេមានយាយខ្លះលោយបានទៅសុំសិលហើយលែងស្រាប់មកពីសិលវិញចង់អួតតែឯងមហិទ្ធិឫទ្ធិសិលខ្លាំងណាស់ច
Chà mơ tụ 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 bà đau dây nó ngồi chô vọt mà đòn mới. Này dây học cái này dây nè nhóm mà sao làm bay á. Ha vọt ông tụ lốp á sao làm bay á. Vậy anh mong sao là phải ám sao là anh ghê ta cũng nâu cũng nghe rồi nhay anh này hẳn nâu làm sao thế làm sao mê ổ sao là anh ghê ta anh ấy bởi vì nó sẽ đáp ở đây vậy vô vô dây đang thử pì cao vậy. Mà lụt xong anh ta bọc một bút máu chạy ở nhiệt nhồm sẽ đạp hay nhớ mình bò được sát mẹ nói nhộm hay là thầm ám lộ chẳng lộ mẹ tôi này tí phải bò được sát bò lộ hay bình dây bị bong ôn với nhá cứ mình buồn bộ thì khó xa mà nế ở bà sọ bà gì cả buồn nẹ năng ấy buồn bộ năng chui thổ xa xa na bộ bút ấy vớ chê sở lãnh khá nê chê dô khá nê chê ạ nở cửa khá nê miền hữu ấy thử phải ập khí men thử dây đau khí nha tê chắc à thma nó cứ cồn bòn hề nế nhông cồn lâu vậy nhóm chứ riêng bán sài ơi sài đồ chương mê à thma chứ riêng bán khinh lâu riêng nhôm mê nhóm nó hôm sẽ bán át má chăn bán tóm bèo vì này mọi chăn chăn sẽ tóm miên ba nhà hàng thật là bát đây chân đất chân át má khoan chân nhóm tu miên nhóm bán thế đấy nhóm nhóm miên cổ miên cổ bảy miên mỏn miên tỉ miên xoay xoay tổng ọ lỗ ọt tổng ọ chân khoan bà chân nhóm chân ai dây bàn mẹ đấy nhóm đó tại bà tha tư và sọ sẽ liệt khâu bè ao đôi nhôm hai ọt tên dây mà mát chà mưa cho bầm chưa đó ọt đê hủ ấy bố đô rương là o rương à cọc cứ chỉ rương là bác bộ côi mà nè sất thích à sất thích bạch chật tăng này nhô ở nhang về sau thì dây sất mù sất sát mù sát là o mình là o cứ lơ khuôn ai miền lại chui bà nè mẹ nè nhôm chân cùng thư anh mua ấm mà anh miên ca chắc chịu thò mà đà à lâu chà nữ chà hơi khơi sọ màu khó màu đúng mẹn mẹn khó màu thòm chịu thế tạm đăng lô màu khó màu liếp nằm sọ còn miên đấy mẹ nên nhôm đó nâng ơi chẳng chà nữ chà về miên chà trơn thư tiệt vừa miên chà lầu vừa miên chà chọc vừa miên chà tiệp miên chà cua hay miên chà nòn nè nè vừa con là chà nòn này nãy nhôm nó đó chà láng là đời con ở căn thể tiếp đã khuôn căn thể quốc đã khuôn căn thể tiệp lập lư đấy nhở thiệt hạ ngớp cọ bờ áo đã cọp lập lư đấy chân căn thể chắc đã khuôn này tiệp căn thể niên thể nã vô sạ quốc cua đã khuôn ai ở việt tiệp căn thể chắc căn thể tiệp lửng ngung căn thể lửng ngung vô để trẻ ắt qua khuôn này chắc học sập ấy lên nó đỏ mê mà chẳng ánh nè nhôm đó đi bên đây dễ sầu kế sầu kế ngon thế chắc chắc ta học sập với sờ sòng sa là tổng óm mê đấy nhôm đó nửa dương dễ sầu kế đấy sầu thì dương dương na tổng nạn đó học sập ấy nó đỏ mê chẳng ánh lời nhôm
ហើយយើងគិតអ្ហ្មេចបើបើអាហ្នឹងគេហៅចាស់ណងមួយទៀតនិយាយដល់វាចេះប៉ះច្រើន60អញ្ចរិយធម្មោមហិអាត្មាអញមានការចាស់ជាធម្មតាហើយណាអញ្ចឹងដឹងអាចាស់ហើយញោមចាស់អាត្មាក៏ចាស់ចាស់ចាស់ទាំងអស់គ្នាមែនទេញោមចាស់ហើយហើយបើសិនតែចាស់អញ្ចឹងយើងគិតថាម៉េចបើសិនតែចាស់ទាំងអស់អញ្ចឹងកែកុនអាម៉េចបានឥឡូវនេះបលានកងចាស់ដូកងអីចាំមនុស្សបើជើងចាស់ដូរជើងដូរមិនកើតទេចូលត្រូវចិត្តទេអ្នកស្រួយទឹកប៉ុន្តែអាត្មាថាអញ្ចឹងទៅកុំមកដេញចោលពួយទៅស្រួយទឹកដែរធ្វើម៉េចកុំមកដេញមានគួរទៅរកលោកឲ្យដោះគ្រោះឲ្យលោកដូចដូចម៉ាក់លោកអាត្មានេះវិញលេខឈឺចង្កេះចោលងាប់ទៅឲ្យដោះគ្រោះអីម៉េចឯងមិនជាឯគ្រូអាម៉េចបើឯងឈឺចង់ងាប់ឯងទៅទៅម្ដោះគេអត់សូវឈឺហ៎ព្រោះមិនមែនមករសាចឹងទេយើងមើលពិចារណានៅកម្មរបស់ខ្លួនយើងផងហើយគិតគិតរឿងពេតរឿងអីទៅវាក្រាន់ជាងញោមទៅដុតធូបបន់បារមីបន់នេះបន់នោះទៅស្រោចទឹកបញ្ជាន់អរិយធៈណតាអាយតតទីចោះទីឡើងទាស់រឿងសបូទាស់រឿងជួឪពុកជួម្ដាយនេះហើយគាត់ដល់ដឹងអីផងពេលខ្លះទៅចោតទៅគាត់នោះអាហ្នឹងពិបាកណាស់ញោមបាទតើប៉ុន្តែមិនមែនអាត្មាតែដាច់ខាតទេអាគុំសំយុះទៅហ្នឹងហើយតែធ្វើបានធ្វើទៅហើយតែបើមិនបានទេរកពេទ្យផងទៅមើលទៅដូចមិនកើតទេពោះហ្នឹងដូចហើមទៅហើមទៅហើយហ្នឹងចឹងគិតពេតទៅឲ្យដល់បើពេតគេថាលែងមើលហើយរោមឈុំទៅអូអាចារទៅហ្នឹងហើយហើយរោអាចារអាចារជ្រឿនទៅរោអាចារជ្រឿននេះស្រួយលោកទេសនឹងទៀតហ่ะបើអានេះស្មាបញ្ជាក់ថាឈឺហ្នឹងគឺឈឺធម្មតាគឺមានអ្នកឈឺគ្រប់គ្នាហើយកុំដើរនិយាយថាចោះខ្ញុំម៉ាយខ្ញុំវាក៏ទុកអីក៏ទុកម្លេះលោកកើតទុកណាស់មានអ្នកណាទុកដល់ខ្ញុំទេខ្ញុំនឹងហើយទុកជាងគេអូមើលតែទុកតែឯងណាញោមណោះណាញោមតែយើងធ្វើមើលតែឯងនឹងទុកម្នាក់ឯងអាគេនឹងសុបាយចុះថ្ងៃហ្នឹងគ្រួសារលោកយាយប៉ែនយូរទុកចិត្តឆ្នាំក្រោយមិនដឹងអ្នកណាម្ដងខែក្រោយមិនដឹងអ្នកណា10ឆ្នាំទៀតមិនដឹងអ្នកណាហើយក៏មកគិតទុកណាស់ខ្ញុំម៉ាយទុកណាស់សិតទុកទាំងអស់បើអត់និយាយឲ្យលោកដឹងនេះសិតទុកអស់មុខនេះប៉ុន្តែមាននិយាយឲ្យលោកដឹងសួរលោកអាចារ្យហ៊ីក៏កើតទុកហ្នឹងមើលនិយាយមិញថាបត់ជើងកើតផងនេះបានតែពេនហើយអាត្មាហ្នឹងមិនសុបាយណាស់ទៅដាក់កៅអីអត់ពេនភ្នែនកើតដែរណាសុបាយណាស់ទៅទុកដូចគ្នាហ្នឹងណាញោមហើយអាហ្នឹងទុកជំងឺខ្លះទៀតទុករឿងកូនបើនិយាយដល់កូនចាប់ដើមទម្លាក់មុខចុះទៀតត្រូវហ្នឹងកូនទុកកូនខ្លះកូនទុកហ្នឹងហើយវានៅអាចៅហ្នឹងទៀតចៅហ្នឹងវានាំទុកទៀតទុកចៅទុកកូនហើយវាមិនឆ្អែតទុកប្តីទៀតហ្នឹងទុកប្តីទុកប្រពន្ធទុកមហាទុកតែយើងនិយាយរឿងទុកហ្នឹងវាច្រើនណាស់ហើយបើសួរសើមានទុកទាំងអស់ចឹងយើងក៏ថាចោះខ្ញុំណាអីក៏ទុកម្លេះលោកទុកណាស់ខ្ញុំម៉ាយទុកជាងគេជាងឯងណាស់អត់ទេទុកដូចគ្នាចង់ឲ្យផុតទុកមានតែទៅនៅពៀនៅបាត់អាហ្នឹងលែងទុកហ่ะលឺហ៎ញោមហើយបើថានៅតែអញ្ចឹងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នៅហ្នឹងទុករហូតកុំថាឯងគ្រាន់បើទុករហូតញោមក៏ទុកអាត្មាក៏ទុកដែរឲ្យតែនៅជាមួយខណ្ឌណដ្ឋិខន្ធាសមាទុក្ខាគ្មានទុកណាស្មើទុកគឺខណ្ឌ5ហ្នឹងទេញោមមែនញោមទុកណាស់ញោមបើមិនទុកគេក៏ទុកយើងដែរអញ្ចឹងរឿងឈឺហ្នឹងមានគ្រប់គ្នាណាញោមណាកុំភ្លេចហ่ะឈឺគ្រប់គ្នាទី3មរណៈធម្មមហេ
អាត្មាឯងងាប់ជារឿងធម្មតាមានងាប់គ្រប់គ្នាថ្ងៃនេះខ្ញុំងាប់ទាំងអស់គ្នាហើយបើយើងនិយាយងាប់គេថាចុះលោកឯងក៏មាត់អាក្រក់មកងាប់ទាំងអស់គ្នាមែនមែនទេខ្ញុំគាត់ថាគេនិយាយស្លាប់គេនិយាយសុគតសោយទីវង្គតអនិច្ចធម្មងាប់អីចឹងទៅប៉ុន្តែមានគ្រប់គ្នាងាប់ហ្នឹងបើគ្រាន់តែមុនហើយក្រោយហើយមិនបាច់សង្ស័យទេខ្ញុំមិនបាច់សង្ស័យចុះពេលងាប់ទៅគេយកយើងទៅណាទៅណោះអាត្មាធ្លាប់ឮណាខ្ញុំដឹងគេយកព្រលឹងយើងទៅណាពេលងាប់ទៅកុំឆ្ងល់តាតិចទៀតដល់វេនយើងហើយកុំដឹងទេមិនបាច់ឆ្ងល់ទេចុះងាប់ទៅឮគេនិយាយថាមកយំដាក់ផ្ទះអ្នកស្រុកអាពេលខ្មោចដុតដីថ្ងៃដើរយំយំមែនអត់ណោះអាពេលខ្មោចគេបូជាឃើញផ្សែងហុយហុយជិះមើលគេដុតស្អីនោះអាហ្នឹងលឺគេថាដែរអាត្មាលឺគេថាដែរណាអញ្ចឹងមិនបាច់ឆ្ងល់ទេតែដល់យើងងាប់ដឹងហើយហើយមិនបាច់ថាជិះផុតទេថាអត់ផុតទេគ្រាន់តែមុនហើយក្រោយប៉ុណ្ណោះមែនមែនញោមហើយញោមជឿអត់អើបើដឹងថាស្លាប់ហើយគិតថាម៉េចឥឡូវនេះបើដឹងតែយើងនឹងស្លាប់ជារឿងធម្មតាហើយគឺប្រកាសជាស្លាប់ហើយចុះបើដឹងតែស្លាប់ហើយនឹងប្រឹងម៉េចប្រឹងជេរចៅទៀតទេយ៉ាងម៉េចហេមិនដឹងទេនេះអាត្មាក៏មកទេប្រាប់ក៏ស្ដាប់ទៅលោកសង្ឃមានតួនាទីមកប្រាប់តាហើយបើដឹងតែយើងស្លាប់ជារឿងធម្មតាអញ្ចឹងមិនបាច់សុំសិលទេមិនបាច់ស្ដាប់លោកទេមិនបាច់ធ្វើបន់ធ្វើអីទេប្រមូលទុកប្រមូលទុកទៅអាហ្នឹងរឿងញោមទេនេះអាត្មាមកប្រាប់ទេហើយកុំភ័យមិនបាច់ភ័យទេអីអញងាយងក់អត់ភ័យទេកុំភ័យអញនេះតិចងប់ឬលោកថាអេកុំភ័យកុំដល់ទេណាញោមណាទី4សពេមេពយេហេអាត្មាអញគឺមានការប្រត់ប្រាស់នៅសត្វនិងសង្ខារដែលជាទីស្រឡាញ់ខានមិនបាននេះអានឹងសំខាន់ណាស់មើលញោមស្រឡាញ់អីខ្លះញោមយាយញោមយាយកណាស្រឡាញ់តាតែសួរតាំងកណាស្រឡាញ់យាយហើយដល់សួរយាយយាយតាស្រឡាញ់កូនហើយដល់សួរកូនអីស្រឡាញ់ម៉ែហើយអើថ្ងៃដល់ដល់សួរប្រពន្ធអីស្រឡាញ់ប្តីដល់សួរប្តីតើស្រឡាញ់ប្រពន្ធក៏ស្រឡាញ់ស្រីក៏ស្រឡាញ់ឯដល់សួរកូនស្រឡាញ់នេះស្រឡាញ់នោះរបស់ដែលជាទីស្រឡាញ់នឹងត្រូវតែព្រាត់ខានមិនបានចាំទុកញោមញោមញោមចាំទុកស្រឡាញ់ណាស់ប្តីជាទីស្រឡាញ់បាត់មួយថ្ងៃមិនបានទោះបីស្រវឹងស្រាមិនក៏នៅតែអោបដែរព្រោះស្រឡាញ់មែនទេញោមប្តីខ្លះផឹកស្រាដែលងូតទឹកផងនៅតែអោបបានខ្លឹងជាខ្មោចទៀតតានេះនិយាយស្រុកគេស្រុកយើងណាដែលចេះផឹកស្រាមែនទេញោមណាណាខ្លឹងជាខ្មោចទៀតប៉ុន្តែសួរមិនបានប្រពន្ធអោបបានតែស្រឡាញ់មែនទេញោមណាមនុស្សខ្លះថ្មិញអត់ដែលដុះមកនិយាយមកតែខ្ទប់មាត់ប៉ុន្តែគាត់ដេកក្បែរប្រពន្ធប្តីគាត់គាត់នៅតែសប្បាយចិត្តនឹងគ្នាគាត់មែនទេញោមព្រោះអីនោះថាមកវាស្រឡាញ់មែនទេកូនចឹងដែរបាត់កូនមិនបានកូនទៅធ្វើការម្ពិញតិចតិចតេតិចតិចតេកូនទៅកូរ៉េឥឡូវគេមានអា Facebook នោះតិចតិចតេ Facebook មើលមុខកូនឃើញទេអើកូនទៅថៃតិចតិចតេតិចតិចតេថាមកវាអីនោះថាមកវាស្រឡាញ់កូនឃើញទេញោមរបស់ដែលជាទីស្រឡាញ់នឹងញោមត្រូវចាំថានឹងព្រាត់ពេលណាមួយគ្រាន់តែយូរឲ្យឆាប់ប៉ុណ្ណោះញោមឮអត់នឹងព្រាត់ថ្ងៃណាមួយគ្រាន់តែយូរឲ្យឆាប់ប៉ុណ្ណោះឥឡូវយើងគិតគិតគិតទាំងអស់គ្នាអាត្មាក៏ព្រាត់ញោមក៏ព្រាត់បងប្អូនជាទីស្រឡាញ់នឹងព្រាត់ថ្ងៃណាមួយឥឡូវកូនចៅលោកយាយប៉ែនយូរនេះព្រាត់លោកយាយយូរមួយហើយលោកយាយយូរមិនជាទីស្រឡាញ់របស់កូនគាត់មែនទេញោម
ថ្ងៃក្រោយគឺប្រកាសជាដល់វេនយើងហើយគិតខ្លួនឯងទៅញោមតើតើគិតខ្លួនឯងទៅមួយទៀតចំណុចទី5ហូតឆាប់ចប់កម្មសកោកម្មសៈកម្មសកោមហិអាត្មាឯងមានកម្មជារបស់ខ្លួននេះឥឡូវជារាចាស់ដឹងហើយឈឺដឹងហើយងាប់គឺស្លាប់នឹងដឹងហើយព្រាត់អារបស់ជាទីស្រឡាញ់ដឹងហើយនេះវាសំខាន់អាកម្មជារបស់ខ្លួនទៀតណាខ្ញុំកម្មមាន2កម្ម1កម្មល្អកម្ម1ទៀតកម្មអាក្រក់កម្មល្អនាំសត្វទៅកើតទីសុខមានមនុស្សសួរទេវលោកកម្មអាក្រក់នាំសត្វឲ្យទៅកើតកន្លែងអាក្រក់ប្រេតនរកដែលរឆានអសរកាយបើមកមនុស្សក្រលហេមលហាមស្គួតលីលាចឹងទៅចាឥឡូវសំខាន់រឿងហ្នឹងឯងខ្ញុំ4ខាងដើមអត់សូវសំខាន់ទេព្រោះធម្មតាចាស់ដឹងអាចាស់គ្រប់គ្នាឈឺឈឺគ្រប់គ្នាស្លាប់ស្លាប់គ្រប់គ្នាព្រាត់ព្រាត់គ្រប់គ្នានេះប៉ុន្តែចុងក្រោយនេះបើបំណាច់នឹងព្រាត់ទៅហើយនេះតើទៅនឹងទៅរកអាកន្លែងទុកឯកាកន្លែងសុខនេះសំខាន់ត្រង់ហ្នឹងឯងខ្ញុំកម្មអ្នកកាត់ក្តីរឿងសត្វលោកមិនស៊ីសំណុកមិនមុសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានយ៉ាងនោះនេះត្រូវចាំណាញោមបើផឹកខ្លាំងងាប់ហើយតែងាប់អត់បន់តែអត់បន់ទៅហើយណាញោមណោះហើយតែអ្នកខ្លះគេនិយាយដូចកូនអាយទៅរោសិលរោទៀនបន់តែមិនកើតបើក្រយ៉ាងនេះនោះចាំមើលយើងធូរតិចទៅបានរស់សិលរស់វត្តអីឃើញហើយបើថានៅតាំងផ្អឹសយើងទៅរស់វត្តហ្មងតាំងផ្អឹសមិនរស់ផងមកធូរណាស់ញោមណាយើងមើលសម័យព្រះរឿងច្រើនណាស់ខ្មែរធ្លាប់ទេសច្រើនណាស់ច្រើនណាស់ក្រតោកយ៉ាលំបាក់គេពិចារណាខ្លួនគេជាតិនេះបានជាក្រណាស់បានលំបាកណាស់វេទនាណាស់មកអំពីអាត្មាអញកាជាតិមុនវាអត់មានធ្វើបុណ្យអីសោះវាអត់មានសម្ពីសោះបើក្រណាស់លំបាកណាស់វេទនាណាស់អញ្ចឹងមិនឲ្យអាលំបាកណាស់វេទនាណាស់នឹងរត់ចោលទេមិនឲ្យវាមកជួបទៀតទេត្រូវតែធ្វើទោះបីតិចក៏ដោយច្រើនក៏ដោយឃើញទេញោមមើលតេណាបាលហ៎ពេលខែកឋិនហ៎ឬលោកទេទេមានស្អីគាត់ក្រចង់ងាប់ណាស់សុកចិត្តស្លៀកម៉ាចកេះឆេះខ្លួនសុកចិត្តយកទៅលក់មកធ្វើកឋិនយើងគិតមើលក្រោយមកអានិសងផ្ដាល់មកស្ដាច់ពេញចិត្តនាំកណាត់ឯងទាំងរយរទេសមកឃើញទេអើមើលតួអង្គរបស់ព្រះអនុរុទ្ធមើលព្រះអនុរុទ្ធមានស្អីក្រទៅពីដើមមែនទេញោមប៉ន្តែដល់ពេលនឹកឃើញអានោះអំណាចនៃបុណ្យនេះសូមឲ្យខ្ញុំកើតជាតិណាណាកុំឲ្យស្គាល់ពាក្យតែក្រអសោះអាពាកតែគ្មានហ្នឹងកុំឲ្យជួបបើសោះអត់ស្គាល់ពាកតែគ្មានមែនហើយណាញោមហើយបើក្រហើយមិនធ្វើមិនរឹតតែក្រទៅហើយក្របូកក្រចេញអីញោមញោមញោមអើយក្របូកក្រចេញអីចេញមហាក្រមែនទេញោមហើយបើដឹងតែក្រហើយមិនធ្វើទេមិនរឹតតែក្រទៅហើយតើហើយបន់នោះមិនមែនអេធ្វើបន់ទៅលុយធំអត់ទេអត់លុយក៏ធ្វើបានដែរប៉ុន្តែណាស់តែទម្លាប់ដែរខ្ញុំណាស់តែទម្លាប់ដែរធ្វើបន់អស់លុយអត់មានចាំបាច់លុយក៏បានបន់ដែរមេតាចិត្តមិនថ្នាំងថ្នាក់មិនគុំគួនមិនជាធិជាបាទណាមិនចិត្តខូខើដេរថៃអានោះក៏បន់ឃើញទេมันបៀតបៀនมันសម្លាប់มันធ្វើឲ្យសត្វវេទនាអានោះក៏បន់ឃើញទេយើងនៅអង្គុយដូចជីឡានក្រុងអញ្ចឹងកន្លែងកៅអីហ្នឹងវាចង្អៀតតែគ្មានកន្លែងអង្គុយយើងអង្គុយបានមុនវាទលាយស្រាប់តែមានយាយណាមកតរុនតរាមកគេអង្គុយអស់ឈរអេសុកចិត្តបោះអាសេចក្តីស្រួលអញចោលសិនឲ្យសេចក្តីស្រួលឲ្យដល់យាយនេះសុកចិត្តលំបាកសិន
à nó có bẩn thế đấy nhom chàng bạch tàu đỏ ở lùi xây bàn bàn bẩn bẩn nè đã ơi thử bẩn đòn đòn tờ bảy liên vẫn nó nâng chẳng chạm mơ miên bảy liên chạm thứ bọt bảy liên thì bạch thứ cho bằng ngọc toàn bàn bảy liên nó kêu tầm mấy ở tiệt đấy mẹ nó nhôm tài dưng anh nâng chẳng ai nhổ chẳng bẩn mẹ chạm bạch tỏ miên nè vào khúc phải ăn nữa khúc à chẳng đòn mòn chọc chẳng cảm năng chẳng á nhóm cảm năng chẳng á chẳng dưỡng bà mầm nách năng quát tay quát tớ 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 bà đệ sàn thị cả lại mây tiết ơi tớ cả lại sọc nà nhóm nè nó tớ cao côn ốc nhà cái mà cả nó chọn ban côn nó tớ mơ bồ rây nó một bênh thưa mà cái nó ăn miếng nước nấu à tôi cao cho mà côn cái phong hồ lấy nâng tử xuống mẹ nói nhôm nó ai cho đông chùm tiêu mà cái nó anh đang đặt bon với sự bố tôi chặt vào đây xoăn thì ở trong buồn chùm tiêu cả nó côn chùm tiêu và đào gì hay vợ bon vợ ăn miếng mà cả nó mà cho mà mày đi ăn đá squall water sự băng là hốt mày nó cho mà ở đây nó phật mai phật khăng chiên bà con đi luôn được khné toát thẹ khné còn cả má riêng còn bán riêng cứ đã bị rong sầm piết pi mà đai ở cục anh đang bon tệ chứ nhau mà lừ ấy nhau lừ nở hay chăm nở mới họp phải lột sạp đi mới nè chăm thế cả na chăm mới bật chưa lột thay che tâu hồi khuôn chẳng vậy khmai khmai tì mũi à khmai miên ca cha chìa thò mà đà tì bì chư thò mà đà tì bay hướng sạp năng hướng thò mà đà tì sạp tòng ọ khăn ni hay tì buôn bọt rồi bọt đây chì tì sở lành hay tì phải ám tò tam cam bọt sạt lộp chám hết nó nè ngài bạch xú ấy đây chám hết bạch xú ấy xôm ạ đồng mô tình đi